ខុសកំណត់លោកប៉ុកផាន់ប្រផាសង្សារតារាស្រីអាំការពីយប់មិញជួបជុំគ្រួសារល្អណាស់ចម្លែកបាត់តែកញ្ញាតែនណតផនមួយនាយកថ្ងៃទី15ខែកុម្ភៈម្សិលមិញនេះកំឡោះហៃសូលោកប៉ុកផាន់ប្រផាដែលមហាជនស្គាល់ច្បាស់ថាលោកគឺជាសង្សារបណ្ឌិតរបស់តារាសម្ដែងស្រីថៃជូមុខកញ្ញាអំផាចារាផានោះគឺលោកបានរៀបចំពិធីខួបកំណើតលក្ខណៈគ្រួសារយ៉ាងសប្បាយរីករាយបំផុត ដែលនៅក្នុងនោះគេក៏ឃើញវត្តមានកម្ពុជាតារាស្រីខាងលើទៅចូលរួមជូនពរខួបកំណើតមិត្តប្រុសនិងថតរូបបង្ហាញភាពស្និទ្ធស្នាលប្រៀបដូចជាគ្រួសារតែមួយក្រោយឃើញតារាស្រីអំផាចារាផារំលឹកខ្លួនយ៉ាងពិសេសនៅក្នុងគ្រួសារអភិជនខាងលើក៏ស្រាប់តែមហាជនជាច្រើនបានរកវត្តមានតារាស្រីតៅណតផនដែលជាគូស្នេហ៍សំណព្វចិត្តរបស់លោកប្រណៃនាងក៏ជាអនាគតកូនប្រសាគ្រួសារស្ថិតខាងលើម្នាក់ដែរ គឺមិនឃើញវត្តមាននាងទៅចូលរួមកម្មវិធីជួបជុំបែបគ្រួសារនេះទេគឺឃើញតែតារាស្រីអំផាចារាផាឪពុកម្ដាយបងប្អូនប្រុសស្រីរបស់លោកប៉ុកតែប៉ុណ្ណោះការបាត់វត្តមានរបស់តារាស្រីតៃណតផនមិនឃើញចូលរួមក៏ធ្វើឲ្យមហាជនងឿងឆ្ងល់និងផ្លែកចិត្តបន្តិចដែរព្រោះថាកន្លងមកនាងនិងលោកប្រណៃដែលជាគូស្នេហ៍តែងតែបណ្ដើរគ្នាទៅណាមកណាស្អិតជាប់គ្នាដូចជាស្រមោចនិងស្គរ ម្យ៉ាងវិញទៀតនៅក្នុងកម្មវិធីជួបជុំបែបគ្រួសារដូចនេះសមតែមាននាងចូលរួមដើម្បីបង្កើនភាពស្និទ្ធស្នាលក៏ប៉ុន្តែបែរជាឃើញតែតារាស្រីអាំទៅវិញគឺមិនឃើញវត្តមានរបស់នាងនោះទេចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1នេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយ នាងខ្ញុំសូមបងវាយរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងតារាសម្ដែងប្រុសថៃវ័យក្មេងលោកនិកចាញ់មុខទំលាយច្បាស់ច្បាស់ជុំវិញរឿងដែលគេល្បីថាលោកបែកសង្សារថ្មីក្រោយតកតងគ្នាបាន6ខែ តារាសម្ដែងប្រុសវ័យក្មេងលោកនិកខុនធីបជាតារាសម្ដែងប្រុសម្នាក់ដែលកំពុងតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងនាពេលបច្ចុប្បន្នភាគច្រើនមហាជនសុទ្ធតែបានទស្សនារឿងរបស់លោកហើយតែងតែអួតសរសើរមិនដាច់ពីមាត់ឡើយពីសមត្ថភាពនិងរូបសម្រស់ដ៏ស្រស់សង្ហាមានមន្តស្នេហ៍របស់លោកយ៉ាងណាមិញថ្មីៗនេះមហាជនអ្នកគាំទ្រក៏កំពុងតែផ្ទុះការចាប់អារម្មណ៍ខ្លាំងអំពីរឿងរ៉ាវជីវិតស្នេហារបស់លោក ដោយការទីពាក់កណ្ដាលឆ្នាំ2020កន្លងទៅតារាសម្ដែងប្រុសវ័យក្មេងលោកនិកគឺមានទំនាក់ទំនងស្នេហាជាមួយនឹងតារាម៉ូដែលកញ្ញារ៉ាដាហើយពួកគេតែងតែបានបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាជារឿយៗនៅលើបណ្ដាញសង្គមដែលឡែកខណៈនេះកំពុងតែបានលេចឮដំណឹងថាទំនាក់ទំនងស្នេហារបស់តារាសម្ដែងប្រុសវ័យក្មេងរូបនេះបានបែកគ្នាហើយបន្ទាប់ពីគេពុំឃើញគូស្នេហ៍មួយគូនេះចុច follow គ្នាក្នុងគណនី Instagram ឡើយទន្ទឹមនឹងនេះកាលពីថ្ងៃទី14ខែកុម្ភៈដែលជាថ្ងៃទិវានៃក្តីស្រឡាញ់ក៏គេពុំឃើញអ្នកទាំងពីរបង្ហោះរូបភាពផ្អែមល្ហែមអ្វីដែរថែមទាំងបានលុបរូបគ្នាចេញពី Instagram ទៀតផងជុំវិញរឿងរ៉ាវប្រឆាទំនាក់ទំនងស្នេហារបស់តារាសម្ដែងប្រុសថៃវ័យក្មេងលោកនិក គឺមានមហាជនច្រើនណាស់ដែលកំពុងតែចាប់ក្រសែភ្នែកសង្ស័យថាអ្នកទាំងពីរប្រកាសជានមានរឿងអ្វីមួយជាក់ជាមិនខានដូច្នោះដែរដោយសារតែមានការសង្ស័យច្រើនពេកពីសំណាក់មហាជននៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2020នេះតារាសម្ដែងប្រុសថៃវ័យក្មេងរូបនេះបានចេញមុខបកស្រាយ តាមរយៈកម្មវិធីសម្ភាសន៍នៅក្នុងស្រុកមួយថាសម្រាប់ទំនាក់ទំនងរបស់លោកជាមួយនឹងសង្សារថ្មីរបស់លោកដែលទើបតែតាក់ទងគ្នាបាន6ខែនោះគឺពុំដូចអ្វីដែលមហាជនសង្ស័យឡើយគឺស្នេហាលោកនៅតែដដែលហើយសម្រាប់រឿងដែលលោកចុច unfollow គណនី Instagram សង្សារនោះគឺដោយសារតែមួយរយៈនេះលោកនឹងសង្សារមានរឿងអាក់អន់សុពន្ធចិត្តនឹងគ្នាបន្តិចបន្តួចចង់នៅឆ្ងាយគ្នាមួយរយៈតែពុំមានន័យថាបែកគ្នាឡើយ ចាសបងប្អូនបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងតារាសម្ដែងប្រុសថៃវ័យក្មេងដែលមានប្រជាប្រិយភាពគឺលោកនិកនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹង
ឪពុកតារាសម្ដែងស្រីលីចាន់សៃហាដែលចិត្តទំលាយចរិតពិតរបស់អ្នកនាងអោស្គុនកញ្ញាក្រោយរួមការងារជាមួយគ្នាលើកដំបូង ថ្មីថ្មីនេះមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីបានឃើញឪពុករបស់តារាសម្ដែងស្រីលីចាន់សៃហាបានទំលាយពីអត្តចរិតរបស់តារាជំនាញលំដាប់កំពូលប្រចាំផលិតកម្មរស្មីហងមាគឺអ្នកនាងអោស្គុនកញ្ញាក្រោយពីបានរួមការងារជាមួយគ្នាកាលពីពេលថ្មីៗនេះ បើទោះបីជាមានវ័យជ្រេបន្តិចក្តីតែឪពុកតារាសម្ដែងលីចាន់សៃហាគឺនៅតែមានទីផ្សារការងារជាបន្តបន្ទាប់ដែលជារឿយៗលោកតែងតែលេចមុខនៅក្នុងការសម្ដែងរឿងភាគនិងអវិនានារបស់ស្ថានីយទូរទស្សន៍ហងមាថ្មីៗនេះលោកលីសុកជុនក៏បានចូលរួមថតអឹមវីបទចម្រៀងរបស់ផលិតកម្មហងមាសម្រាប់អបអរពិធីបុណ្យចូលឆ្នាំខ្មែរដែលនឹងឈានមកដល់នៅក្នុងពេលឆាប់ៗខាងមុខនេះ ដោយនៅក្នុងនោះលោកបានចូលរួមសម្ដែងជាមួយតារាចម្រៀងអោស្គុនកញ្ញាលោកឈុនសវណ្ណរិទ្ធផងដែរដោយនេះគឺជាលើកដំបូងនៅក្នុងការសម្ដែងជាមួយអ្នកនាងអោស្គុនកញ្ញាលោកលីសុកជុនក៏បាននិយាយពីអត្តចរិតរបស់តារាចម្រៀងដែលជាប្អូនថ្លៃរបស់ម្ចាស់ផលិតកម្មហងមាសថាថ្ងៃនេះខ្ញុំបានថតជាមួយនឹងលំដាប់សុពស្ការប្រចាំប្រទេសគួរឲ្យស្រឡាញ់ចូលចិត្តណាស់ មនុស្សដែលមិនចេះផ្លិចចរិតដើមឋានៈឡើងកាន់តែខ្ពស់សុជីវធម៌ផ្ទាល់ខ្លួនរបស់គាត់កាន់តែល្អសុភាពរាបសារទន់ភ្លន់សមជានារីខ្មែរឥតខ្ចោះការលើកឡើងរបស់លោកលីសុកជុនដែលជាឪពុករបស់តារាសម្ដែងស្រីលីចាន់សៃហាគឺបានធ្វើឲ្យអ្នកគាំទ្រជាច្រើនចាប់អារម្មណ៍និងលើកឡើងថាពិតជាស័ក្តិសមនឹងកេរ្តិ៍ឈ្មោះជាតារាល្បីមែនគួរឲ្យស្រឡាញ់ខ្លាំងណាស់ ចាសបងប្អូនបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងលោកលីសុកជុននិងអ្នកនាងអោស្គុនកញ្ញានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបងវាយអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ក៏ដូចជាទស្សនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នា ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី4នេះវិញគឺតកតងទៅនឹង តារាសម្ដែងស្រីកញ្ញាមានសូនីតាសាក់ថ្មជីវិតនៅកម្ពុជាថ្ងៃកញ្ញាមានសូនីតាបានធ្វើដំណើរទៅកំសាន្តនៅខេត្តកម្ពតរយៈពេល2ថ្ងៃមួយយប់ក្រោមប្រធានបទអមតាដំណើរកំសាន្តសាក់ថ្មជីវិតដោយតារាសម្ដែងស្រីរូបនេះត្រូវបានអញ្ជើញឲ្យធ្វើជាវាគ្មិនកិត្តិយសជាលើកទី1ខណៈដែលដំណើរកំសាន្តមួយនេះក៏ទៅតែចាប់ផ្ដើមគត់គង់សេវាលើកដំបូងរបស់ខ្លួនផងដែរ ដំណើរកំសាន្តសាក់ថ្មជីវិតនេះរៀបចំឡើងដោយអមតាដែលបានចេញដំណើរកាលពីចុងខែមករាឆ្នាំ 2021 ដែលមានកញ្ញាមានសូនីតានិងបុគ្គលសាមញ្ញជាង 20 រូបផ្សេងទៀតទៅកាន់តំបន់រមណីយដ្ឋានល្បីៗមួយចំនួននៅលើទឹកដីខេត្តកំពតក្នុងរយៈពេល 2 ថ្ងៃមួយយប់ មនុស្សផ្សេងក្រៅពីសូនីតាគឺជាអ្នកមានវិបត្តិផ្លូវចិត្តខូចចិត្តឬក៏បាក់ទឹកចិត្តនិងមានបញ្ហាស្មុគស្មាញច្រើននៅក្នុងជីវិតកញ្ញាមានសូនីតាបានថ្លែងថានាងគ្មានការស្ទាក់ស្ទើរនៅក្នុងចិត្តឡើយនៅក្នុងការទទួលសំណើនោះក្រោយពីគេតាក់ទងនិងប្រាប់ពីខ្លឹមសារនៃដំណើរកំសាន្តមួយនេះ នាងថាហេតុផលដែលនាងព្រមទទួលសំណើសម្រាប់ដំណើរកំសាន្តនោះដោយសារតែទី1នាងគឺជាអ្នកចូលចិត្តធ្វើដំណើរកំសាន្តស្រាប់ និងទី2នាងពេញចិត្តពីខ្លឹមសាររបស់កម្មវិធីដែលនាងមិនដែលជួបសម្រាប់ដំណើរកំសាន្តពីមុនមករបស់នាងទាំងដំណើរកំសាន្តក្នុងនិងក្រៅស្រុករាជធានីក្រមាកញ្ញាមានសូនីតាបានវិចារថាកន្លងមកយើងដើរកំសាន្តគ្រាន់តែដើម្បីលេងកំសាន្តនិងទេសភាពឬក៏កន្លែងកំសាន្តផ្សេងៗគឺប្រៀបដូចជាការផ្លាស់ប្ដូរបរិយាកាស ក៏ប៉ុន្តែលើកនេះគឺបានរាប់អានមិត្តភក្តិបានចែករំលែករឿងរ៉ាវផ្សេងៗជាមួយគ្នាចូលរួមកម្មវិធីនឹងខ្ញុំបានដឹងច្រើនពីរឿងរ៉ាវជីវិតនិងពីរបៀបរស់នៅប្រឈមនឹងបញ្ហានិងធ្វើឲ្យយើងកាន់តែរឹងមាំកញ្ញាមានសូនីតាក៏បានបញ្ចេញទស្សនៈថាមនុស្សយើងម្នាក់ៗមិនដែលថានរណាអត់ដែលមានបញ្ហានោះទេ គឺសុទ្ធតែមានខ្លះមានតិចខ្លះមានច្រើនអញ្ចឹងហើយបើអាចមានកន្លែងដើរលេងរៀនសូត្រពីជីវិតខ្លះផងអញ្ចឹងគឺល្អនាងថាសម្រាប់រូបនាងគឺរីករាយពីដំណើរកំសាន្តមួយនេះហើយគិតថាបើមានកម្មវិធីនេះលើកក្រោយនាងនឹងចូលរួមបន្តទៀតគួរបញ្ជាក់ថាកញ្ញាមានសូនីតាគឺជាតារាសម្ដែងដែលចូលចិត្តធ្វើដំណើរកំសាន្តបំផុត ដែលកន្លងមកនៅពេលដែលសម្រាប់ពីការថតសម្ដែងគឺនាងច្រើនតែទៅលំហែកាយនៅតាមតំបន់រមណីយដ្ឋានល្បីៗទាំងក្នុងនិងក្រៅស្រុកដែលបច្ចុប្បន្នស្រីសាររូបនេះជោគជ័យទាំងការងារសិល្បៈនិងមុខជំនួញផងដែរ
ចាបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី4ដែលតាក់ទងទៅនឹងតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពគឺកញ្ញាមានសូនីតានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ក៏ដូចជាទស្សនាព័ត៌មានទាំងអស់ដែលចេញពីឆានែលរបស់នាងខ្ញុំ ចាស់ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាស់ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា